បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទថ្ងៃនេះជួបជាមួយខ្ញុំបាទសំណាងម្ដងទៀតហើយបាទជាមួយនឹងរថយន្តបាទទើបទៅកាត់បានថ្មីបាទសម្រាប់ពុកម៉ែបងប្អូនបាទកំពុងតែស្វែងរកបាទរថយន្តទុកជិះជាលក្ខណៈគ្រួសារតូចបាទគឺថ្ងៃនេះដែរខ្ញុំបាទទើបទៅកាត់បានពីអ្នកជិះផ្ទាល់បាទម្ចាស់ដើមបាទរថយន្ត Kia Visto ឆ្នាំ2000ពុកម៉ែបងប្អូនបាទឡានដែរគឺមានពណ៌លឿងឆើតស្រស់ខ្ចីតែម្ដងបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2U 5923បាទផ្លាកលេខខ្ពស់មែនទេបាទអញ្ចឹងសម្រាប់រថយន្តគ្រឿងនេះគឺស្អាតមែនទែនពុកម៉ែបងប្អូនបាទទឹកថ្នាំគឺនៅស៊ីនចង់ 90% បាទជាមួយនឹងសាច់ដែកម៉ាស៊ីនប្រអប់លេខបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងមែនទែនបាទសម្រាប់បងប្អូនបាទដែលកំពុងតែចង់បានបាទទុកជិះបាទជាលក្ខណៈគ្រួសារតូចបាទឡានគ្រឿងនេះគឺស្រស់ស្អាតមែនទែនបាទខ្ញុំបានធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនមើលច្បាស់តែម្ដងបាទមុនខ្ញុំបាទថតលម្អិតក៏សូមពុកម៉ែបងប្អូនបាទជួយគាំទ្រ Channel ខ្ញុំបាទដោយធ្វើការចុចអក្សរ Subscribe នៅខាងក្រោមនិងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីបងប្អូនទទួលបានរាល់វីដេអូដែលខ្ញុំបាទបានធ្វើការផុសចេញទៅលោតនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនបានឃើញបាទគឺទឹកថ្នាំគឺនៅស្រស់ស្អាតចង់ 90% បងប្អូននៅស៊ីនតែម្ដងស្រស់ស្អាតមែនទែនបាទជាមួយនឹងឡានលេងហើយបាទឡានគឺម្ចាស់គាត់ជិះថែបាទជើងឡានគឺនៅស្អាតមែនទែនឆ្នាំ2000អញ្ចឹងពុកម៉ែបងប្អូនបាទគ្រោះរនឡើងបើចង់បានបាទឡានស្អាតបាទជាមួយនឹងទឹកថ្នាំសាច់ដែកគឺធានាជូនគឺស្រស់ស្អាតបាទហាប់ណែនមែនទែនបងប្អូនបាទឡានគ្រឿងនេះគឺឆ្នាំ2000ឯកសារគ្រប់បាទ Kia Visto បាទស៊ីសាំងតិចអាចធ្វើដំណើរបាទទីជិតទីឆ្ងាយបានបាទអត់បញ្ហាទេឡានគ្រឿងនេះជើងក្រោមអីបាទធានាជូនគឺជើងក្រោមគឺហាប់ណែនតែម្ដងបាទអញ្ចឹងដូចបងប្អូនបានឃើញហើយទឹកថ្នាំបាទគឺនៅមួយជុំតែម្ដងបាទដបូលលើគឺនៅបាទសាច់ដែកគឺហាប់ណែនតែម្ដងបងប្អូនបាទឡានមួយគ្រឿងនេះគឺស្រស់ស្អាតបាទជាមួយនឹងសោគឺប្រើសោតេឡេទេបងប្អូនបាទនេះបាទសោតេឡេស្រស់ស្អាតមែនទែនបាទអញ្ចឹងអាចសោតេឡេនៅដំណើរការបងប្អូនបាទនៅឡុកនៅចុចឡុកអីបានធម្មតាអានឡុកអីបានធម្មតាបានបាទអញ្ចឹងឡានគ្រឿងនេះគឺស្រស់ស្អាតបងប្អូនបាទទឹកថ្នាំគឺនៅបងប្អូនបានឃើញនៅមួយជុំតែម្ដងបាទគឺអត់មានបញ្ហាទេបាទស្រស់ស្អាតមែនទែនអញ្ចឹងខ្ញុំបានថតជើងក្រោមបាទសាច់ជើងខាងក្រោមម្ដងបាទសម្រាប់បាតខាងក្រោមបងប្អូនបានឃើញបាទសាច់ដែកនៅខ្ចីបាទធានាជូនឡាននេះគឺមានប្រវត្តិបុកប៉ះអីទេបាទកាត់តគឺអត់ទេបាទឡាននេះគឺស្រស់ស្អាតសាច់ដែកទាំងមុខទាំងក្រោយទាំងលើទាំងក្រោមបាទនិយាយទៅឡានថ្មីបងប្អូនបាទឡាននេះគឺនៅថ្មីមែនទែនជើងក្រោមគឺហាប់ណែនបាទលេខកូដកញ្ចក់បាទលេខកូដកញ្ចក់នៅមួយជុំណាបងប្អូនបាទអត់ទាន់មានប៉ះពីអីសំបីតែបន្តិចបាទឡាននេះគឺនៅស្រស់ស្អាតចឹងខ្ញុំបាទនឹងថតជូនពុកម៉ែបងប្អូនឲ្យគ្រប់លោកកលៀតផងដែរបាទចឹងនោមពុកម៉ែបងប្អូនទៅមើលខាងប្លុកម៉ាស៊ីនបងប្អូនបាទឡាននេះគឺធានាជូនបាទមិនខុសចិត្តទេបាទឡានស្អាតបាទសម្រាប់ប្លុកម៉ាស៊ីនបងប្អូនមកឃើញបាទសាច់ដែកបាទនៅខ្ចីមែនទែនបាទខ្ញុំបាទទើបទៅកាត់បានអញ្ចឹងខ្ញុំបាទអត់ទាន់បានលាងម៉ាស៊ីនបងប្អូនចេះរៀងប្រឡាក់ដីតិចតួចតែមានបញ្ហាទេបាទឡាននៅស្អាតបាទអញ្ចឹងលោកកលៀតបងប្អូនមកឃើញហើយបាទនៅបាទសំណុំស៊ីនតែម្ដងអត់មានបុកប៉ះទេឡាននេះសាច់ដែកធ្នឹមមុខអីនៅស៊ីនតែម្ដងនៅខ្ចីញែងតែម្ដងបាទមិនទាន់មានប្រវត្តិបុកប៉ះទេឡាននេះបាទម៉ាស៊ីនអីនៅឆេះស្រួលអត់មានញឹកញ័រទេបាទអត់មានលេចប្រេងhơiផ្សែងទេបាទម៉ាស៊ីនគឺនៅស្អាតស្ងួតចេះតែម្ដងបាទជាមួយនឹងឆ្នាំ2000បាទបងប្អូនដែលចាប់អារម្មណ៍បាទចង់បានអាចសាកសួរបានបងប្អូនសម្រាប់ព័ត៌មានឡានបន្ថែមអាចធ្វើការសាកសួរបានចំពោះលេខទូរស័ព្ទខ្ញុំបាទបានខាងក្រោមវីដេអូផងដែរបាទលេខកូដលេខអីបាទនៅមកកាផ្លេទៅម្ដងបាទអត់ទៅមានប៉ះពីដោះដូរទេបាទអញ្ចឹងឡានគឺនៅសំណុំឃ្លាំងតែម្ដងបងប្អូនមានងាយប៉ះទេបាទឡាន Kia Visto ឆ្នាំ2000ប៉ុន្តែនៅសាច់ដែកនៅខ្ចីញែងតែម្ដងបងប្អូនអត់មានប្រវត្តិបុកប៉ះហើយអត់មានពុកច្រេះទេបាទជើងឡាននេះគឺស្រស់ស្អាតបងប្អូនជាមួយនឹងឯកសារគ្រប់បាទអញ្ចឹងជាមួយនឹងឯកសារគ្រប់ទឹកថ្នាំស្អាតបាទឯកសារគឺរួចរាល់ហើយបាទប្រព័ន្ធផ្លូវជាតិអីរួចរាល់អស់ហើយបាទអញ្ចឹងនាំពុកម៉ែបងប្អូនទៅមើលខាងក្រោយវិញម្ដងបាទឡាន
ទឹកថ្នាំនៅស្អាតបងប្អូនបាទ stop scene បាទបាទសម្រាប់ខាងក្រោយបងប្អូនបានឃើញបាទគេវីស្តូបាទរៀងទលាយខាងក្រោយចឹងអាចដាក់អីវ៉ាន់អីបានច្រើនដែរបងប្អូនបាទស្រស់ស្អាតមែនទែនសាច់ជួរសាច់អីគឺនៅភ្លឹងបាទបងប្អូននៅភ្លឹងតែម្ដងប្រព័ន្ធភ្លើងឯនៅដំណើរការទាំងអស់ចឹងសាច់ជួរបងប្អូនមកឃើញហើយបាទជាមួយនឹងបាតកង់សកួរបងប្អូនបាទខាងក្រោយនៅខ្ចីមែនទែនបាទឡានគឺដូចខ្ញុំបាទបានប្រាប់អីដែរអត់មានបុកប៉ះទេទាំងមុខទាំងក្រោយបាទចឹងឡានក៏នៅស្រស់ស្អាតមែនទែនបាទនៅភ្លឹងមែនទែនបាទកលុកកលៀតអីនៅបាទនៅអែមមែនទែនឡាននេះចឹងបងប្អូនសម្រាប់បងប្អូនបាទដែលកំពុងតែស្វែងរកបាទរថយន្តម៉ាក Kia Visto បាទប្រភេទឡានតូចទុកជិះជាលក្ខណៈគ្រួសារបាទឡានមួយគ្រឿងនេះបាទគឺត្រូវហើយបាទចឹងឡាន Visto គឺស្រស់ស្អាតទូលាយបងប្អូនតូចល្មមអាចដាក់បាន 4-5 នាក់ដែរបាទចឹងនាំបងប្អូនមកខាងក្នុងវិញម្ដងបាទសម្រាប់ខាងក្នុងដៃទ្វារជញ្ជាំងទ្វារបាទកលុកកលៀតបាទនៅលឹងហាប់ណែនបាទជញ្ជាំងទ្វារនៅហាប់ណែនបាទកលុកកលៀតបាទនៅស្រស់ស្អាតបាទអត់មានបុកប៉ះអាលិតអលាត់អីទេបាទសម្រាប់ម៉ូទ័រកញ្ចក់វិជាតេឡេកញ្ចក់នៅដើរដំណើរការទាំងអស់ទ្វារអីនៅដំណើរការអត់បញ្ហាបាទកលុកកលៀតអីនៅភ្លឹងបាទបងប្អូនមិនទាន់មានច្រេះអីទេបាទឡាននេះទឹកថ្នាំឯនៅស៊ីនបាទជាមួយនឹងស្រោមពូកខាងក្នុងបាទគឺនៅថ្មីអត់មានលហែកដាច់ដោយទេបាទគ្រឿងជួរខាងក្នុងក៏នៅស្អាតតាប់ឡូដូចគ្នាដែរបងប្អូនតាប់ឡូនៅថ្មីចេះតែម្ដងមិនមានស្លេកស្លអីទេតាប់ឡូបើម៉ាស៊ីនត្រជាក់វិញគឺត្រជាក់រងាបាទជឹកខ្ញុំបានធ្វើការបញ្ឆេះជូនបងប្អូនបានបាទម៉ាស៊ីនស្ងាត់បងប្អូនឡើងមិនទៅឆេះបាទម៉ាស៊ីនត្រជាក់គឺត្រជាក់រងាតែម្ដងបាទជាមួយនឹងប្រអប់លេខអត់បញ្ហាទេបងប្អូនបាទប្រអប់លេខបាទអត់មានបញ្ហាទេប្រអប់លេខអូតូបាទបាទសម្រាប់មញេគឺនៅដំណើរការផងដែរបាទអាចចាក់វិសុបបានបាទញោមប្រុសញោមស្រីអីគាត់មិនសូវបាននៅក្បែរអីបាទផ្សេងទៅជាគឺទៅជាបាទឡាននេះកំពុងតែខ្ញុំបាទកំពុងតែបញ្ឆេះបងប្អូនបាទទៅជាមុតតែម្ដងជាខ្លាំងអញ្ចឹងសាច់ជួរក្នុងបងប្អូនមកឃើញហើយបាទទៅនៅស្រស់ស្អាតមែនទែនជើងដបូលលើនៅស្អាតមិនសូវមានភាពកក់ក្ដៅបាទឡានដេកឆេះតែម្ដងបងប្អូនដេកឈុលបាទដេកមួយឆេះអត់មានបញ្ហាទេបាទសម្រាប់ស្រោមពូខាងក្រោយបាទខាងក្រោយក៏នៅថ្មីផងដែរអត់មានដាច់ដោយលហែកទេបងប្អូនបាទកលុកកលៀតក៏នៅសស្អាតបងប្អូនបាទលោកដល់ផលកើតមានគុណកប់ហមអាហ្នឹងចាំនៅបន្ទុយណាបាទឡានកំពុងតែឆេះបាទអញ្ចឹងបងប្អូនដំណើរការស្រួលបាទអត់មានម៉ាស៊ីនអត់មានឆេះញ័រអីទេបាទគឺនៅស្ងាត់បាទម៉ាស៊ីនស្ងាត់ពីព្រះបរមពុរិស័ទនឹងដែលត្រូវបាទសម្រាប់ speaker ក៏លឺដែរបងប្អូនបាទចង់និយាយតែពីពាក្យវេរាហ្នឹងវាអាចអញ្ចឹងវាអាចថាអ្នកហ្នឹងជាម៉ែឪយើងវាអាចអញ្ចឹងអ្នកហ្នឹងនិយាយទៅជាឪយើងហ្នឹងមកចាញ់ចាសាច់ដបូលលើក៏នៅថ្មីដែរបងប្អូនបាទឡានណាដែលនិយាយកូនមិនសូវស្ដាប់អញ្ចឹងឡានគឺនៅស្រស់ស្អាតមែនទេបងកលុកកលៀតបងប្អូននៅភ្លឹងបាទបាទឡានស្រស់ស្អាតចឹងបងប្រសិនបងប្អូនចាប់អារម្មណ៍បាទឬក៏ចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចធ្វើការទំនាក់ទំនងខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបាទបានដាក់នៅខាងក្រោមវីដេអូបងប្អូនបាទជើងនោះបោះបដាជេបដាអារឿងបោះបដាជេបដានោះអត់ល្អបាទឡាននៅថ្មីបងប្អូនចឹងខ្ញុំបាទធ្វើការថតចែកជូនបងប្អូនទៅប៉ុណ្ណឹងបាទបើសិនបងប្អូនចាប់អារម្មណ៍បាទអាចធ្វើការទំនាក់ទំនងខ្ញុំបាទបានចំពោះតម្លៃនិងលេខទូរស័ព្ទដូចខ្ញុំបាទបានដាក់នៅក្រោមវីដេអូផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសំណាងក៏សូមអរគុណពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលារកការតាមដានរកការ live របស់ខ្ញុំបាទអញ្ចឹងមុនបាទខ្ញុំលាក៏សូមបងប្អូនដែលអ្នកមិនទាន់បានចុចអក្សរ Subscribe ជួយចុច Control Channel ខ្ញុំបាទម្នាក់មួយបាទដើម្បីទទួលបានរាល់ព័ត៌មានរថយន្តដែលខ្ញុំបាទបានផុសទៅនិងទទួលបានមុនគេផងដែរបាទសម្រាប់ខ្ញុំបាទសំណាងបាទកាត់រថយន្តបានថ្មីនឹងធ្វើការផុសវីដេអូចេញទៅបាទចំពោះតម្លៃរថយន្តគឺតម្លៃក្រោមទីផ្សារឡានស្អាតផងដែរបាទជាចុងក្រោយសូមអរគុណពុកម៉ែបាទសូមជូនពរសុខភាពល្អបាទអរគុណនិងសូមជម្រាបលា